ខុសគ្នាសុទ្ធតែមានអារម្មណ៍ផ្ទាល់ខ្លួនមិនថាជាមនុស្សស្រីឬក៏ជាមនុស្សប្រុសប៉ុន្តែប្រហែលពេលខ្លះមនុស្សស្រីនឹងពិបាកនឹងយល់តែការពិតមកពីអ្នកមិនដែលចាប់អារម្មណ៍នឹងនាងតែប៉ុណ្ណោះទទួលស្គាល់ថាមនុស្សស្រីឆាប់បាត់ទង្គិចផ្លូវចិត្តជាងមនុស្សប្រុសហើយពេលដែលនាងឈឺចាប់វិញក៏អ្នកពិបាកយល់ពីនាងដែរហើយអត្ថបទខាងក្រោមនេះនឹងបង្ហាញអ្នកពីអារម្មណ៍ដែលមនុស្សស្រីមានហើយមនុស្សប្រុសគួរតែស្វែងយល់មុនឈានដល់ការរៀបរាប់ចំណុចខាងក្រោមវីដេអូនេះនាំជូនដោយ Soyo ដល់លោក Soyo ដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តទីមួយហ្នឹងគឺមនុស្សស្រីឲ្យតែប៉ះពាល់អារម្មណ៍នាងនឹងងាយយំណាស់ប៉ុន្តែនៅពេលដែលមនុស្សស្រីជួបរឿងឈឺចាប់ខ្លាំងតែនាងមិនស្រក់ទឹកភ្នែកនៅមុខអ្នកមានន័យថាការឈឺចាប់ខាងក្នុងរបស់នាងខ្លាំងជាងខាងក្រៅរាប់ម៉ឺនដងទៅទៀតទី2វិញគឺមនុស្សស្រីកាន់តែស្ងាត់គឺកាន់តែមានហេតុផលហើយពេលខ្លះស្នាមញញឹមរបស់នាងគ្រាន់តែចង់បិទបាំងភាពទន់ខ្សោយរបស់នាងតែប៉ុណ្ណោះដូច្នេះមនុស្សប្រុសគួរតែយល់ហើយគួរតែឈរជាកម្លាំងចិត្តនាងឲ្យបានច្រើនទី3វិញគឺកុំធ្វើឲ្យមនុស្សស្រីឆ្អែតព្រោះមនុស្សស្រីជួយចិត្តបង្ហាញអារម្មណ៍ដែលនាងមានទៅកាន់មនុស្សដែលនាងស្និទ្ធស្នាលបំផុតហើយនាងនឹងងាកមុខចេញទៅពេលដែលនាងឃើញមនុស្សដែលធ្វើឲ្យនាងឆ្អែតបំផុតដូចគ្នាចំណុចទី4គឺមនុស្សស្រីមានអារម្មណ៍ស្មុគស្មាញជាច្រើនដែលមនុស្សប្រុសមិនអាចដឹងដូច្នេះកុំព្យាយាមបញ្ឈឺនាងឬក៏ធ្វើឲ្យនាងគិតច្រើនហើយបើអាចជួយធ្វើឲ្យនាងមានអារម្មណ៍កក់ក្ដៅនិងសប្បាយចិត្តផងទី5វិញគឺសម្ដីដ៏ទន់ភ្លន់និងផ្អែមល្ហែមរបស់បុរសអាចធ្វើឲ្យនាងរីករាយពេញមួយថ្ងៃដោយអត់ចាំបាច់និយាយអីច្រើនពេកទេដូច្នេះត្រឹមតែសារពេលព្រឹកមួយក៏ជួយឲ្យនាងមានអាយុវែងបានដែរហើយទី6មនុស្សស្រីពេលដែលមានក្តីសុខបំផុតនាងនឹងនិយាយច្រើនសើចច្រើនតែបើនាងមានសម្ពាធផ្លូវចិត្តណាមួយវិញនាងនឹងលែងនិយាយហើយកាន់តែស្ងៀមស្ងាត់ខ្លាំងទៅតែម្ដងហើយចំណុចទី7គឺមនុស្សស្រីស្អប់បំផុតនៅពេលដែលមនុស្សប្រុសនិយាយថាស្រឡាញ់នាងតែទុកនាងចោលបើនិយាយថាស្រឡាញ់នាងហើយទុកនាងចោលដដែលនឹងកុំនិយាយអីល្អជាងហើយចំណុចទី8គឺមនុស្សស្រីពេលដែលស្រឡាញ់អ្នកគេម្នាក់គឺនាងស្រឡាញ់ខ្លាំងរហូតអាចភ្លេចខ្លួនឯងតែបើនាងអស់អារម្មណ៍ហើយគឺនាងអាចចិត្តខ្លាំងជាងមនុស្សប្រុសរាប់រយដងទៅទៀតចំណុចចុងក្រោយគេគឺមនុស្សស្រីអាចនឹងនឹកសង្ស័យចាស់ប៉ុន្តែនាងមិនអាចស្រឡាញ់នឹងត្រឡប់ទៅរកគេម្ដងទៀតឡើយព្រោះពេលនេះអ្នកដែលនាងជ្រើសរើសនឹងគឺអ្នកដែលនៅជាមួយនឹងបច្ចុប្បន្នការយល់អារម្មណ៍គ្នាទៅវិញទៅមកគឺជាមធ្យោបាយដែលល្អបំផុតសម្រាប់មនុស្សពីរនាក់ដូច្នេះកុំស្វែងគ្នាដោយសារតែចង់ឈ្នះចាញ់គ្នាអីនឹងឲ្យអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយបើសិនជាចុចចិត្តកុំភ្លេច Like និង Share